តាំងពីថ្ងៃដែលប៉ៅអ៊ីងបាត់ខ្លួនលើកនេះជាលើកទី49ដែលខ្ញុំមកអូស្ការវិញម្នាក់ឯងរស់លើកខ្ញុំក៏សមុទ្រពីមកវិញដែលមានក្តីសង្ឃឹមតែពេលខ្លះក៏អីដែលនៅក្បែរខ្ញុំក៏គ្មានគេរបស់ព្រួយបារម្ភគ្មានទៀតទេប៉ុន្តែគ្មានថ្ងៃខ្ញុំចោទចាញ់ទេរយៈនេះមានតកតងអាចិនដែរទេមិនដឹងថាគេយ៉ាងម៉េចដែរទេមានយ៉ាងម៉េចខាយ៉ានទៅហើយមុខជាឈឺចិត្តខ្លាំងណាស់យើង3នាក់ទុកថាសម្រាប់រឿងការងារតែបរាជ័យរឿងស្នេហានៅលេម្នាក់ឯងរឿងនេះខ្ញុំមិនយល់ស្របទេរឿងរបស់ឯងកាត់ឡើងហើយមួយឆ្នាំអីនៅមិនទាន់ដល់ឆ្នាំទេ347ថ្ងៃថ្ងៃសុក្រក្រោយជាសប្តាហ៍ទី50ធ្លាប់ប្រាប់ឬអត់ទៅជាប៉ុនប្រហែលដងហើយសប្តាហ៍ទី50គឺ49ដងហ្នឹងវិក្តីសង្ឃឹមតែរលើកតែស្ពេកអស់សង្ឃឹមមកវិញ49ដងឯងធ្វើបាបខ្លួនឯងណាខ្ញុំមិនយល់ស្របទេណាមានក្តីសង្ឃឹមក៏ត្រូវតែមានការអស់សង្ឃឹមគឺអស់សង្ឃឹមហើយនឹងមានក្តីសង្ឃឹមមែនទេColor មិនអាចស្ដាប់ខ្ញុំនិយាយសោះជួយយកចិត្តទុកដាក់បន្តិចបានទេសុំតអ្នកនាងប្រយោគណាទៅដែលខ្ញុំអត់ចាំប្រយោគណាទៅខ្ញុំធ្លាប់ប្រាប់ឯងហើយឲ្យឯងមើលកេសថ្នាំពេលនេះមានតែគ្រាប់ពណ៌សគ្មានគ្រាប់ពណ៌ផ្កាឈូកអីមួយគ្រាប់ទេឯងចង់ឲ្យខ្ញុំស្លាប់មែនទេចេះចាំខ្ញុំទេរកបុគ្គលិកពឹងឲ្យសន្តិសុខទៅទិញថ្នាំពណ៌ផ្កាឈូកយកមកឲ្យមិនបាច់ទេធ្វើចាំមិនទៅថ្នាំអស់ហើយខ្ញុំប្រាប់ឲ្យហើយណាបើក្នុងពេលម៉ោង1ខ្ញុំមិនទាន់បានថ្នាំលេបខ្ញុំពិតជាស្លាប់ឯងត្រៀមធ្វើបន់សពខ្ញុំទៅហើយតែពេលនេះខ្ញុំនៅម៉ាកាវគ្រាន់តែជិះទូកក៏1ម៉ោងហើយមានអ្នកណានៅទេ កើតអីហ្នឹងខ្ញុំមកទិញថ្នាំថាម៉េចហ្នឹងទិញថ្នាំកើតអីជំងឺបេះដូង
អញ្ចឹងទៅមន្ទីរពេទ្យ មិនបានខ្ញុំធ្វើទុកញ៉ឹងនាំទៅហាងលក់ថ្នាំតែង ផ្ទះខ្ញុំមានអាស្ពីរីន នាំខ្ញុំទៅហាងលក់ថ្នាំតែង អូបានពេលដល់ហាងហើយខ្ញុំចុះទៅទិញខ្លួនឯង បានជិតដល់ហើយយកថ្មនេះហើយបាត់ហើយក៏មិនដឹងដល់ហើយមិនបាច់ទេ ខ្ញុំទៅទិញឲ្យ ទិញខ្លួនឯង ហើយទៅរួចហើយខ្ញុំជាអ្នកទៅទិញឲ្យ ណៃតូគ្រីស៊ី អូខេ អរគុណ ថៃកាយរំខានបន្តិចណាបន្ទាន់ណាខ្ញុំទិញថ្នាំអរគុណនេះលេបទៅអរគុណទៅបញ្ញាណាអាការៈបែបនេះគួរតែទៅរកពេទ្យដែលធ្លាប់ពិនិត្យបន្តិចហើយ អូមិនអីទេជួយដាំទឹកឲ្យមកកៅបានទេអូម៉ាស៊ីនទឹកក្តៅនៅក្នុងផ្ទះបាយខ្ញុំមិនផឹកទឹកត្រជាក់សុំទឹកក្តៅ40អង្សា បានសំណាងឲ្យដែលបានលោកជួយអរគុណ ខ្ញុំសារភាពថាខ្ញុំសងអង្គើយតែខ្ញុំមិនឈាមតិចទេ ជួយខ្ញុំរឿងមួយទៀតបានទេរក្សាអាចកំបាំងនេះទុំខ្ញុំឲ្យអ្នកណាដឹងពីអាចកំបាំងនេះមិនបានទេមិនអញ្ចឹងខ្ញុំនឹងលំបាកព្រមទាំងលោក កុំបារម្ភអីខ្ញុំមិនចូលចិត្តនិយាយជាមួយអ្នកដែលមិនស្គាល់ស្រាប់ទៅហើយខ្ញុំទៅហើយណា ធ្វើការជាច្រើនឆ្នាំធ្លាប់ជួបប៉ូលីសស្លាប់ជាច្រើនដងតែលើកនេះមានអារម្មណ៍ប្លែកការស្លាប់របស់លោកឈៀវវាពិបាកនឹងទទួលយក មែនហើយជីវិតមិនទៀងទាត់អាចចេញនិយាយថាមិននឹងលោកឈៀវមានរឿងនៅនិយាយគ្នាថាគាត់ទិញអីញ៉ាំសុគីមានឯណាជួបចៅរត់ដេញតាមក៏ស្លាប់តែម្ដងអាចចេញក៏ទទួលយកមិនបានគេមានអារម្មណ៍ថាខុសខ្ញុំមានអារម្មណ៍ថារឿងនេះប៉ះពាល់ដល់ខ្ញុំខ្លាំងដែរកុំថាតែគេអីខ្ញុំក៏ទទួលយកមិនបានដែលលោកឈៀវបែកពីយើងហើយ បើខ្ញុំមិនប្រាប់នាងប្រហែលជាមិនដឹងថាតាំងពីលោកឈៀវស្លាប់ទៅនាងមិនដែលញញឹមទេ មេកងជីងនិយាយថាពេលមនុស្សយើងឈឺចិត្តដល់លំដាប់កំពូលនិងគ្មានទឹកភ្នែកហូរចេញខ្ញុំថាខ្ញុំយល់ហើយគ្រប់គ្នានិយាយថាពេលចាប់ជនល្មើសគេជាអ្នកញៀនថ្នាំមនុស្សបែបនឹងមិននឹងសម្រាប់ប៉ូលីសស្លាប់បាន
បងជាមនុស្សមាំមួនបំផុតនៅក្នុងធីមយើងដែលកន្លងមកបងនាំខ្ញុំទៅស៊ើបក្តីឲ្យតែមានបងនៅក្បែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់តែស្ដាយចាប់ពីថ្ងៃនេះទៅខ្ញុំគ្មានឱកាសបានតាមបងទៀតទេខ្ញុំវាមិនល្អព្រោះថ្ងៃខែឆ្នាំកំណត់យើងឆុងគ្នាណាស់ខ្ញុំសុំទោសបងជាវស៊ីមីងយ៉ាងម៉េចកូនស្ដាយទីនេះហ៎យើងមិនចាញ់បានទេម៉ែ មកពីលោកប៉ាស្លាញ់សៀមីងណាសាលារៀនសៀមីងនៅឆ្ងាយលោកប៉ាចង់ឲ្យកូនទៅនៅផ្ទះលោកពូមានពុកមាន់ពេលទៅសាលាចិត្តបន្តែងមិនបាច់ភ្ញាក់តាំងពីមេឃមិនទាន់ភ្លឺពួកយើងទុកថាដូចបានឡើងថ្នាក់ទៅនៅក្នុងបរិស្ថានថ្មីចាប់ផ្ដើមសារថ្មីកុំបារម្ភណាម៉ាក់នៅជាមួយសៀមីងរហូតទៅអរគុណលោកពូពុកមាត់តើកូនអរគុណ ដាក់ខ្សែក្បាច់ខ្លួនឯងទៅឲ្យមកឡើងឡានទៅអរគុណណាស់កុំក្រែងចិត្តអីស៊ឺមីងយ៉ាងម៉េចដែរតាំងពីប៉ាគេឃ្លាតទៅគេមិនសូវនិយាយទេសង្ឃឹមថានឹងបានប្រសើរឡើងវិញក្មេងៗអាចត្រូវប្រើពេលជួបបន្តិចទៅបានមនុស្សចាស់ក៏អញ្ចឹងដែរដូរបរិស្ថានបន្តិចទៅនឹងបានប្រសើរឡើង អរគុណលក់ហើយបំពេដល់ទៅ1ម៉ោងភ្លេចយកខ្នាយអោបមកទៅខឹងមិនព្រមគេងអញ្ចឹងសាច់ខ្ញុំឡើងយកទៅឲ្យនាងចុះនាងចង់បានអីទៀតខ្ញុំទៅបាននឹងជោគមកតែម្ដងណាលោកធ្លាប់ទៅផ្ទះខ្ញុំសៀមីងមានរបស់លេងពេញផ្ទះលេងទៅលេងមកពេលខ្លះអាចនឹងធ្វើឲ្យប៉ះពាល់តុរបស់លោកធ្វើឲ្យកៅអីលោកខូចមិនល្អទេអាចជារវល់ការងារមែនតែធម្មតាគាត់ជាមនុស្សទិញមកហូបមកទុកនៅផ្ទះហើយជាអ្នកធ្វើថ្មីដៃរបស់ខ្ញុំសាមញ្ញធ្វើក៏មិនឆ្ងាញ់បើគាត់ទំនេរមកញ៉ាំបាយនៅផ្ទះរាល់យប់ការពិតទៅយើងត្រូវដើរទៅមុខត្រូវមើលទៅខាងមុខទៀតយកពេលវេលាទាំងអស់មកទុកក្នុងចិត្តធ្វើអ្វីដែលខ្លួនឯងធ្វើនៅពេលនេះសម្រាប់ទៅណាណែវ៉ាងជីងទៅណាទៅស្នងការឈប់សិនកុំចូលមកក្បែរខ្ញុំទៅស្នងការខ្លួនឯងបានហេតុអីបញ្
បញ្ហាមិនមែនឯងតែជាខ្ញុំ មានអាចជីវិតទៀតហើយហ៎ ប៉ាភ្នោខ្ញុំមកទៀតហើយដូចដែលលើកនោះបងឈៀវខ្ញុំខ្លាចធ្វើបាបអ្នកក្បែរខ្លួនខ្ញុំថាវាហត់ណាស់ បើហត់សម្រាប់ជូនតិចទៅ ខ្ញុំមិនមែនសម្រាប់បែបហ្នឹងខ្ញុំសុំឈប់ បាននាងសុំជប់ខ្ញុំហាមទេនាងជឿលើវាសនាមែនទេឲ្យឋានសួគ៌សម្រេចទៅបើចេញលេខធ្វើប៉ូលីសទៀតបើចេញក្បាលសុំជប់ទៅដល់ជាង ឋានសួគ៌ចង់ឲ្យនាងនៅទៀត លើកនេះមិនយកសារថ្មី បើបោះម្ដងទៀតមិនមែនជាចម្លែកដែលនាងត្រូវការទេខ្ញុំនៅចាំក្នុងឡាន យ៉ាងម៉េចហើយអរគុណ លើនេះមានតែប្តឹងមានក្លិនស្អុយចេញពីលូទឹកពេលកម្មករបើកគម្របលូមើលជួបអ្វីដែលស្តៀងនឹងសាកសម សូមមើលបន្តិច ចេញ លបងលុបដាប់ហ្គាសជាភាសាយ៉ាងម៉េចដែរ មិនតាន់ដឹងទេ អរគុណតែតងដុកទ័រហ្វាន់មកហើយ យ៉ាងម៉េចដែរ មើលតាមផ្នែកទទេខាងក្រៅនេះមានសាកសម អាចដឹងទេជ្រៅប៉ុណ្ណា 7 ទៅ 8 ម៉ែត្របាន អរគុណអត់បន្តិចហើយក៏អប់ណា អស់ព្រលឹងអាលីង កក់សាប៊ូអស់មួយដបមែនទេ ចេះតែថាតែកន្លះដបទេនៅខាងក្រៅក៏មកហាត់ខ្ញុំបែបនេះប្រយ័ត្នគេថាឲ្យណា មនុស្សសង្ហាគេមិនថាឲ្យទេនៅមួយឆ្នាំហើយនៅមិនទាន់ស៊ាំទៀត ទោះជាស៊ាំហើយខ្ញុំក៏មិនចង់ឲ្យខ្លួនស្អុយឲ្យគេគិតថាខ្ញុំមានក្លិនខ្លួនតែថាទៅក្តីនេះស័ក្តិសមណាស់ជាក្តីដែលពិសេសណាស់បានដឹងច្រើនភាគច្រើនឃាតករចោលសពក្នុងសមុទ្រឬក៏កន្លែងចោលសម្រាមតែនេះបែរជាបើកគម្របលូឲ្យបោះចូលទៅ តាមពិតទៅមិនចាំរឿងច្រើនម្លឹងទេវាជាពិធីកម្មអីដឹង បើឯងចូលចិត្តវិភាគណាស់នោះកុំនៅកសលវិច័យតែធ្វើប៉ូលីសទៅ បើខ្ញុំចូលចិត្តវិភាគ
តែវិភាគខ្ញុំគឺជាគោល ចាយកគំរូតាមលោកនេះយឺទៅប្រភេទវិភាគទុកឲ្យមេកងជីងទៅគ្មានពាក់ព័ន្ធជាមួយយើង នាងប្រកែតែប៉ុណ្ណឹងចា ចា អ្នកស្លាប់ឈិនវ័យអាយុ18ឆ្នាំមានប្រវត្តិវាយតប់នឹងលួចជាក្មេងស្ទៀវបាយសើ ក្នុងលូទឹកគ្មានស្លាកស្នាមនឹងការវាយតប់ឆ្លោះគ្នាទេ ជួនកាលលូទឹកមិនមែនចំណុចកាត់ហេតុទី1ទេ មិនមែនជាចំណុចកាត់ហេតុទី1តែបោះចោលសាកសពក្បាលទៅមុនបែបនេះដូចជាវាជាវិធីចម្លែកអីទេដឹង ប៉ូលីសសុំសួរបន្តិចអ្នកដែលឈ្មោះឈិនវ័យធ្វើការទីនេះមែនទេ មែនហើយគេធ្វើការថែមម៉ោង ធ្វើយូរប៉ុណ្ណាហើយ គូទៅបាន 4-5 ខែហើយ ចុះទីនេះមានមិត្តភ័ក្តិស្និទ្ធស្នាលនឹងគេទេ មើលប៉ៅហើយមើលប៉ៅឃើញគេនិយាយគ្នាជាញឹកញាប់ រយៈនេះមានមនុស្សផ្លាច់មុខមករកគេអត់ គ្មានទេពេលចុះធ្វើការគេក៏ទៅវិញមិនរវល់ជាមួយនរណាទេ អរគុណសុំសួរបន្តិចទៀតឈិនវ័យធ្លាប់និយាយពីក្រុមគ្រួសារទេ ឮថាម្ដាយគេជាបុគ្គលិកលាងចាននៅផ្លូវក្បែរនេះឈ្មោះថាចៃលូ ចាអរគុណប៉ូលីស អើយ៉ាម៉ាដាមត្រង់នេះមិនអាចជួបបរិយបានទៀត មិនមែនមកចាប់រឿងជក់បារី អញ្ចឹងធូរបន្តិច ធ្វើការហាងនេះហេ មែនហើយ នៅក្នុងហាងមានអ្នកលាងចានឈ្មោះចាលូទេ ចាយលូជាប្រពន្ធខ្ញុំគេធ្វើអីខុសអី មិនបានថាគាត់ធ្វើខុសទេតែមានរឿងចង់មករកគាត់នៅឯណា នៅខាងក្នុងតាមខ្ញុំមក អ្នកនាងហើមើលប៉ាវសាកសួររួចហើយទៅវិញចុះ អាណាព្យាបាលគេ មើលមិនដឹងទេអាយុ20ឆ្នាំបងអ្នកស្លាប់ឈិនវ័យ2ឆ្នាំ តែទងសញ្ញាឈិនវ័យបានហើយនៅ ទៅសើបហើយពេលឈិនវ័យ10ឆ្នាំប៉ាគេឈឺស្លាប់ហើយនៅតែគេនឹងម្ដាយ ម្ដាយគេណែណា នៅសានស៊ុយពូតែពេលលើឈ្មោះឈិនវ័យក៏ថាមិនស្គាល់ដេញខ្ញុំចេញហេតុអីក៏លោកនេះមានម្ដាយឈាមតិចបែបនេះរួចហើយមានក្មេងស្រីម្នាក់រត់មកគាត់អោបថើបពេលមានក្រុមគ្រួសារថ្មីមានសិទ្ធិធ្វើបែបនេះលើកូនប្រុសបង្កើតទេមិនក៏លំអៀងម្លេះ គ្រប់ក្រុមគ្រួសារមានការលំបាកចិត្តឈិនវ័យប្រហែលជាមិនទុកគាត់ជាម្ដាយទេ ខ្ញុំទៅសួរនៅហាងដែលឈិនវ័យធ្វើការរួចហើយចរិតគេចម្លែង fan នៅក្នុង Facebook មានមិនដល់20នាក់មានតែហើមើលប៉ាដែលចុច like ឲ្យគ្នាជាមិត្តរួមការងារប៉ុន្តែសួរអីក៏មិនដឹងលើកលែងតែរឿងមួយ រឿងអី គេរបូតមាត់និយាយថាថ្ងៃមុនឈិនវ័យវាយតាប់ជាមួយអ្នកដែលឈ្មោះលៃតា ហេតុអីបានវាយតប់ មិនដឹងសម្រាប់ក៏មិនព្រមនិយាយចាំខ្ញុំទៅយកលៃតាមក ឡោះអរគុណណាស្គាល់ឈិនវ័យមែនទេ មិនសូវស្និទ្ធស្នាល មិនត្រូវគ្នា តិចតួច ធ្លាប់បាយគ្នា គឺមានខ្លះវាយមកទឹកអ្នកណាឲ្យជាពាក់លុយខ្ញុំ ជំពាក់ប៉ុន្មាន តែប្រហែល100ដាល់ពី3ដៃឲ្យសម្រាប់គេយ៉ាងម៉េច ក្រៅពីបាយតប់ធ្លាប់ជួបគេទៀតទេ មិនដែលទេក្រោយពីនឹងមិនដែលជួបគេទៀតនោះទេប្រហែលជាងាប់បាត់ហើយ អត់មានភ្នែកទេមិនឃើញព័ត៌មានទេគេស្លាប់ហើយកុំសង្ឃឹមថាបានលុយវិញ ពីអាទិត្យមុនខ្ញុំអត់នៅហុងកុងខ្ញុំទៅក្រុងហៃ ក្រៅពីរបួសនៅពោះរាងកាយអ្នកស្លាប់គ្មានរបួសផ្សេងដែលឃើញបានច្បាស់ របាយការណ៍របស់ប៉ូលីសអ្នកស្លាប់និងចៅមានរូបរាងខុសគ្នាណាស់អ្នកស្លាប់យកកាំភ្លើងប៉ូលីសផងសន្និដ្ឋានថាអ្នកស្លាប់អាចត្រូវចោរលបខាំ តាមរបាយការណ៍របស់ពេទ្យសរុបថាអ្នកស្លាប់បាត់បង់ឈាមច្រើនធ្វើឲ្យបាត់បង់ជីវិត តាមរបាយការណ៍របស់ពេទ្យសរុបថាអ្នកស្លាប់បាត់បង់ឈាមច្រើនធ្វើឲ្យបាត់បង់ជីវិត ពេលនេះវគ្គពិសោធន៍ពេលនិតអវយវៈខាងក្នុង អាឡូដុកទ័រហ្វាន់ ពេលនេះមានពេលទំនេរទេមក office ខ្ញុំតិចមក កំពុងទៅប្រជុំរួចហើយចាំទេរក បាន
យូរប៉ុណ្ណាទៅមកខ្ញុំនឹងណាត់ភរិយាលោកឈៀវមកជាមួយគ្នា មានអីហ៎ ពាក់ព័ន្ធនឹងការស្លាប់របស់លោកឈៀវ ខ្ញុំតែឥឡូវនេះអាជីងលទ្ធផលកសោបវិច័យសពអាឈូចេញមកហើយខ្ញុំទៅរកដុកទ័រហ្វាន់ហេតុការណ៍កើតឡើងពីកន្លងផុតហើយកែប្រែបានទេអាឈូស្លាប់តែពួកយើងនៅដំណើរទៅមុខទៀតទៅប្រជុំជាមួយខ្ញុំតិចទៅណា ក៏សល់វិច័យសមបើអាចទៅរួចខ្ញុំក៏ចង់ដឹងដែរ ការដែលឲ្យអ្នកទាំងពីរមកបន្តបែបនេះមកពីខ្ញុំវះធ្វើកសោបវិច័យលោកឈៀវហើយរកឃើញមួយយ៉ាងពលលោកស្និទ្ធស្នាលនឹងគេបំផុតខ្ញុំចង់ដឹងថាមុនស្លាប់លោកឈៀវមានសុខភាពយ៉ាងម៉េចដែរ គាត់ថែទាំសុខភាពយ៉ាងល្អហាត់ប្រាណមួយអាទិត្យ2 ដងមិនជក់បារីផឹកស្រាតេញពិនិត្យរាងកាយប្រចាំឆ្នាំរាល់ឆ្នាំ ពួកប្រុសមិនសិននិយាយរឿងនេះគេចូលប្រកួតក្បាច់គុនរាល់ឆ្នាំខ្ញុំថាគេមកមុនបំផុតក្នុងធីមដំបូងគេរៀបគម្រោងថាឆ្នាំនេះចូលប្រកួតទៀត ខ្ញុំមានកំណត់ថាខ្ញុំគិតថាស្លាប់របស់លោកឈៀវមិនមែនមកពីត្រីចាក់ចំពោះអស់ឈាមច្រើនទាល់បាត់បង់ជីវិត មិនមែនអស់ឈាមច្រើនព្រោះអី ជំងឺកាំងបេះដូងធ្វើឲ្យបាត់បង់ជីវិត ជំងឺបេះដូងឯងមិនដែលលើគេនិយាយប្រាប់ទេសេឈីង ខ្ញុំអធិប្បាយឲ្យច្បាស់ជាងមុនណាខ្ញុំជួបថាបន្ទប់បេះដូងស្ដាំរបស់លោកឈៀមមានហាមធំបន្ទប់បេះដូងខាងស្ដាំមានសរសៃឈាមធំប៉ោងធំដូច្នេះអាចកើតចេញពីបន្ទប់បេះដូងខាងស្ដាំមានជំងឺធ្វើឲ្យបេះដូងលូតខុសធម្មតាភាសាពេទ្យហៅថា ELBC ក្នុងរបាយការណ៍លទ្ធផលរោគសញ្ញានិយាយថាមានសរសៃឈាមក្រុមមួយឈ្មោះថា C2508DLA មានការខូចខាតសំណាងអាក្រក់អ្នកដែលខូចខាតសរសៃឈាមក្រុមនេះមិនសូវមានអាការៈប្រាប់ប្រមាណទេសម័យខ្លួនគេអាចមានអារម្មណ៍ថាមិនស្រួលខ្លួនតើតើគេជាអ្នកប្រាប់ខ្លួនឯងមិនចឹងទេអ្នកនៅក្បែរខ្លួនគេក្រុមគ្រួសារគេអាចមិនដឹងទេ សំទោសណាចេញទៅចាំខ្ញុំនៅខាងក្រៅបានទេខ្ញុំចង់និយាយជាមួយដុកទ័រហ្វាន់តែ2នាក់ អរគុណដុកទ័រហ្វាន់ យើងជាមិននឹងជិះប្រាប់តាមត្រង់មកអាឈូចាប់ចោលតតែបាត់បង់ជីវិតខ្លួនឯងខ្ញុំជាមេរបស់គេមានអារម្មណ៍ថោកអៀខ្លួនណាស់តែមិញបានលឺនឹងនិយាយថាការស្លាប់របស់គេមកពីជំងឺបេះដូងសុកខ្ញុំគឺមានអារម្មណ៍ថាការស្លាប់គេមិនមែនជាខ្មោចរបស់ខ្ញុំទេសង្ឃឹមថានាងចូលដល់មិត្តភាពពួកយើងមិនចង់ឲ្យខ្ញុំមានអារម្មណ៍ថាខុសបាននាងនិយាយបែបនេះ មិនថាយើងជាមិត្តភក្តិសិទ្ធស្នាគ្នាប៉ុណ្ណាតែគ្រប់សម្ដីរបស់ខ្ញុំត្រូវស្របពីវិជ្ជាជីវៈកសោបវិច័យរបស់ខ្ញុំការស្លាប់របស់លោកឈៀវវាកាលឡើងហើយមិនថាមកពីហេតុផលណាពួកលោកទាំងពីរអ្នកឈឺចិត្តតែខ្ញុំគិតថាពួកលោកគួរតែដឹងការពិតនេះមុនគេអរគុណណាកុំថាខ្ញុំអត់ច្រើនអីអាចឈឺមានជំងឺបេះដូងនាងមិនដែលដឹងទេនាងស្និទ្ធជាមួយគេបំផុតគេមិនប្រាប់នាងខ្ញុំថាគេមិនចង់ឲ្យនាងបារម្ភគេអញ្ចឹងស្រាប់ហើយមិនចូលចិត្តរំខានអ្នកដទៃគេធ្វើខ្លួនឯងគ្រប់យ៉ាងពីប្រវត្តិទូនាទីរបស់គេរត់លឿនបំផុតទោះជាមានគ្រាប់បែកជាប់ខ្លួន
ក៏គេមិនខ្វល់ដែរ សុំទោសបងសម្លាញ់តាំងពីបងឃ្លាតទៅខួរក្បាលខ្ញុំទៅទេស្អាតគិតអីមិនចេញទេចាំបានតែថាខ្ញុំខឹងពុំគួនខ្ញុំធ្លាប់ខឹងពុំគួនចោតដែលចាក់បងស្លាប់ខ្ញុំសង្ឃឹមថាវានឹងត្រូវប៉ូលីសចាប់បានហុងកុងនឹងមានទោសប្រហារជីវិតខ្ញុំចង់ឲ្យវាងាប់ហើយធ្លាប់ខឹងលោកខ្ញុំខឹងលោកជាមេបញ្ជាការរបស់គេតែហេតុអីមិនការពារគេឲ្យល្អជាងនេះហេតុអីលោកមិនដែរឲ្យគេបំពេញភារកិច្ចតែម្នាក់ឯងអញ្ចឹង សុំទោសណា ទីបំផុតតាមពិនអ្នកដែលខ្ញុំគួរខឹងបំផុតគឺខ្លួនខ្ញុំជាភរិយារបស់គេខ្ញុំកេងក្បែរគេរាល់ជុំមិនដែលដឹងថាគេឈឺសោះខ្ញុំគិតថាខ្ញុំជាប្រពន្ធដែលល្អណាស់គាត់សរសើរខ្ញុំជាញឹកញាប់ថាល្អណាស់ល្អចំពោះគាត់ណាទូលមានសៀមីងបានល្អណាស់តែតាមពិតខ្ញុំមិនមែនជាប្រពន្ធដែលល្អទេគាត់តែនិយាយជាញឹកញាប់មិនអីទេហើយទៅបងភ្លេចគ្រប់រឿងទៅខ្ញុំក៏ភ្លេចអស់ទៅខ្ញុំមិនអាចដឹងថាគាត់ឈឺសោះបើខ្ញុំដឹងថាគាត់ឈឺអាការៈធ្ងន់បែបនេះខ្ញុំមិនឲ្យគាត់ធ្វើប៉ូលីសទេតែខ្ញុំមិនដែលដឹងសោះហើយតែគាត់បែបនេះមកពីខ្ញុំមិនដឹងខ្ញុំមិនឃើញមិនដែលនាំគាត់ទៅរកពេទ្យហើយខ្ញុំក៏មិនដែលដឹងអីសោះពេលនេះគាត់ស្លាប់ចោលខ្ញុំបាត់ហើយ សុជីង ជាកំហុសរបស់ខ្ញុំមិនមែនលោកមិនមែនអាចោរនឹងមិនមែនអ្នកណាទេតែជាខ្ញុំធ្វើឲ្យសៀមីងគ្មានឪពុកខ្ញុំមិនមែនជាភរិយាដែលល្អមិនមែនជាភរិយាដែលល្អទេហេតុអីបានជាខ្ញុំមិនដឹងចឹង សុជីងតាំងស្មារតីតិចទៅ ខ្ញុំធ្វើឲ្យអាឈាវស្លាប់ មិនមែនជាកំហុសរបស់នាងទេ វ៉ាងជីងដុកទ័រហ្វាន់ប្រាប់ថាអាចឈឺមានជំងឺបេះដូងឬធ្វើឲ្យបាត់បង់ជីវិតណែវ៉ាងជីងខ្ញុំទិញទឹកបាយហើយខាត់អី មេកងជីងប្រាប់ខ្ញុំថាបងឈៀវមិនត្រូវចោលនឹងសម្លាប់ទេតែស្លាប់ព្រោះជំងឺបេះដូង ជំងឺបេះដូងហ៎ព្រមលិខិតវាកន្លងផុតហើយស្លាប់ព្រោះអីលែងសំខាន់ហើយ ដំបងខ្ញុំគិតថាសង្ខារខ្ញុំរឹងហួសពេកឆុងទាល់តែបងឈៀវស្លាប់តែពេលខ្ញុំដឹងថាតាមពិតគាត់ស្លាប់ព្រោះជំងឺគាំងបេះដូងខ្ញុំក៏គិតថាมันពាក់ព័ន្ធជាមួយខ្ញុំសប្បាយចិត្តឡើងច្រើនណាស់ខ្ញុំនិស្ស័យមិនល្អមែនទេ មើលទៅខាងមុខកុំរវល់តែងាករាយបែបហ្នឹងមិនល្អចំពោះខ្លួនឯងទេអ្វីដែលពួកយើងគួរធ្វើគឺបំពេញតួនាទីខ្លួនឯងឲ្យល្អបងឈឺនឹងអស់បារម្ភផឹកទៅណែ សួស្តីដុកទ័រហ្វាន់អរគុណដែលឲ្យ SNK មកសម្ភាសដំបងជួយនិយាយពីការងារកសលវិច័យរបស់អ្នកនាងតិចបានដែរទេ អរគុណសម្រាប់ការសម្ភាសពិសេសខ្ញុំមានអារម្មណ៍ថាប្រជាជនទូទៅគិតថាការងាររបស់កសលវិច័យយើងគឺតែនៅក្នុងបន្ទប់ពិសោធន៍សពធ្វើការតាក់ទងនឹងវគ្គពិនិត្យដែលយើងប្រឈមមុខភាគច្រើនជា
បុគ្គលដែលស្លាប់បាត់ហើយតែការងាររបស់កសាវិច័យនឹងធំទូលាយណាស់រួមទាំងសាក់សីក្នុងតុលាការនៃក្តីស្លាប់ឬមួយក៏ជាពេទ្យប៉ូលីសផង អាចអធិប្បាយពាក់ព័ន្ធនឹងពេទ្យប៉ូលីសបន្តិចបានដែរទេ ពេទ្យប៉ូលីសគឺយើងទៅចំណុចកាត់ហេតុញឹកញាប់ឬមួយក៏មន្ទីរពេទ្យជួយជនរងគ្រោះឬមួយប្រមូលភស្តុតាងរបស់ជនជាប់ការសង្ស័យក្តីសម្លាប់រំលោភគំរូយើងយកតែពួកឈាមឬមួយទឹកនោមនិងរបស់ផ្សេងគ្រប់គ្នាអាចមិនដឹងការងាររបស់កសាវិច័យមានពេលនៅជាមួយមនុស្សច្រើនជាងនៅជាមួយសត្វ ដុកទ័រហ្វាន់ជាពេទ្យកសលវិច័យសាកសពជាយូរមកហើយធ្លាប់ជួបក្តីដែលកប់នៅក្នុងចិត្តខ្លះដែរទេ ក្តីដែលកប់ក្នុងចិត្តអីក្តីដែលកប់ក្នុងចិត្ត ដុកទ័រហ្វាន់ សំណួររបស់លោកធ្វើឲ្យខ្ញុំត្រូវការពេលវេលារៀបរៀងពាក្យនិយាយ មិនអីទេចាំបកមកឆ្លើយតបវិញក៏បាន សុំទោសខ្ញុំសុំពេលសម្រាប់15នាទី បាទ អរគុណ យោបល់របស់ខ្ញុំគឺបញ្ហារបស់នាងគឺខួរក្បាលមិនព្រមសម្រាំងមិនព្រមដូចជាកុំព្យូទ័រផលិតស្ថិតិតួលេខមួយថ្ងៃ24ម៉ោងបើសម្អាតការងារមិនចប់ក៏ខ្លាចជាសំណុំរឿងដែលខុសប្រក្រតី ហើយលោកក៏ថាខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅបិទខួរក្បាលឲ្យវាបានសម្រាកខ្លះ នាងធ្លាប់អង្គុយសមាធិទេខ្ញុំថានាងគួរតែសាកមើលបន្តិចទៅឲ្យពេលវេលាខ្លួនឯងច្រើនបន្តិចនៅម្នាក់ឯងស្ងាត់ស្ងាត់កុំគិតច្រើនពេកខ្ញុំថាគួរតែអាចជួយនាងបាន ខ្ញុំយល់ស្របដោយការជាពេទ្យខ្ញុំក៏គិតថាមិនគួរពឹងថ្នាំច្រើនហួសពេកខ្លួនខ្ញុំក៏មិនចូលចិត្តលេបថ្នាំបើមិនលេបថ្នាំបានក៏ព្យាយាមមិនលេប ឡោះបើអញ្ចឹងខ្ញុំនឹងសាកគិតមើលនៅមានវិធីអីផ្សេងទេព្យាយាមមិនឲ្យនាងលេបថ្នាំ អរគុណគ្រូពេទ្យហួរ មិត្តភក្តិខ្ញុំឲ្យសម្បត្តិ concert ថ្ងៃសៅរ៍នេះមកខ្ញុំ2សន្លឹកនាងមានពេលដែរអត់ការស្ដាប់តន្ត្រីជាការជួយឲ្យខួរក្បាលបានសម្រាក ខ្ញុំមានណាត់ហើយនឹងណាលោកតែជាមួយមិត្តភក្តិទៅខ្ញុំនឹងធ្វើតាមដែលលោកប្រាប់សាកទៅអង្គុយសមាធិមើល អូខេ អរគុណបាយបាយ បាយបាយ ណែ000 121មិនក៏តំណែងណាត់ខ្ញុំមកយប់នេះមិនត្រូវរលុយទេអីយប់នេះឡាយផ្ទាល់មកប្រហែលនិយាយរឿងអីកែសម្ផស្សអី រយៈនេះទុកកែសម្ផស្សសិនខ្ញុំគិតថាដកប្រធានបတ်ថ្មីហើយ ត្រូវការអីនិយាយមក ឯងឆ្លាតបន្តិចទៅបានទេខ្ញុំចង់ធ្វើប្រធានបတ်ពឹស្ដាក្តីសັບក្បាលបុកដីក្នុងលូទឹកមានអារម្មណ៍ថាមិត្តភក្តិខ្ញុំអ្នកមើលខុសត្រូវ ឯងក៏ដឹងថាខ្ញុំនិយាយមិនបាន អញ្ចឹងឯងជួយនិយាយបន្តិចមើលថាបែបណាទើបហៅថាការធ្វើខុសពេញលេញ រឿងនេះខ្ញុំនិយាយបានព្រោះលើលោកនេះគ្មានការធ្វើខុសដែរពេញលេញ វ៉ាប្រយោគនេះលយណាស់ប្រើជាពាក្យស្លោកបានតាណានិយាយឲ្យច្រើនបន្តិចទៅ ឲ្យនិយាយអីទៀត អាយ៉ាអ្នកណាឲ្យខ្ញុំមានមិត្តសម្លាញ់ដែរទាំងស្អាតទាំងឆ្លាតផងនោះខ្ញុំស្វាត់ក្រៀមពេកឯងឲ្យប្រូតេអ៊ីនខ្ញុំបន្តិចបានទេ មិនណាកម្រិតបុកគេណានៅនាងហ្វាន់ គ្រូប៉ែតស៊ីនចង់លេងទៀតទេណែប៉ែតជាហត់ហើយ យ៉ាងមិនដែរបងអូនសម្លាញ់ខ្ញុំមកវិញហើយណែកាហ្វេយ៉ាងមិនដែរបងអូនសម្លាញ់មើលទៅដាស់តាំងពីម៉ោង 6 ព្រឹកឲ្យនាំមកដើរលេងពេលនេះហើយមិនទាន់ហត់ទៀតណាគួរឲ្យស្រឡាញ់ណានាងមិនផឹកកាហ្វេទេ អត់ទេពេលមុនចូលចិត្តផឹកណាស់ប៉ុន្តែខានផឹកយូរហើយ អូអាបងអូនសម្លាញ់ដាស់តាំងពីម៉ោង 6 ព្រឹកថាចង់មកដើរលេងណាហត់នៅចេញមកយូរណាស់មកហើយនាងមិនស្រួលខ្លួនណាកើតអីដែរទេ លោកធ្លាប់ទេទៅកន្លែងមិនដែរទៅសោះឬមួយជួបនឹងអ្នកដែលមិនគួរស្គាល់តែបែរជាប្រហែល ធ្លាប់
ដេជវូនោះអីតាមក្បួនពេនខួរក្បាលឆ្វេងរបស់យ៉មិនដំណើរការគឺតទៅកើតជារូបភាពលង លោកនិយាយបែបនេះក៏ត្រូវតែរូបលេងពេលខ្លះវាដូចជាការប៉ັດហួសពេក រូបលងមិនបាច់មានកន្លែងមកកន្លែងទៅពេលខ្លះអាចកើតពីការប៉ັດគ្មានកន្លែងមកកន្លែងទៅជាមួយនឹងការប៉ັດជាអារម្មណ៍របស់មនុស្សដែលមនុស្សយើងក៏រមែងមានការឆ្លោះឆ្លួយបានអង្គុយទៅថ្ងៃសុកហត់ហើយមែនទេថ្ងៃសុកអង្គុយ វាឈ្មោះប្អូនសម្លាញ់មែនទេមិនដូចជាថ្ងៃសុកទៀតហើយ តាំងពីកើតមកខ្ញុំទុកវាជាប្អូនប្រុសបង្កើតទៅហើយក៏ចៃដន្យយើងកើតថ្ងៃសុកដូចគ្នាទៅឈ្មោះថ្ងៃសុក លោកកើតថ្ងៃទី13ឯង មែនហើយថ្ងៃសុកពណ៌ខ្មៅ លោកកើតថ្ងៃទី13ខែ5មែនទេ មែនខ្ញុំកើតខែ កុំនិយាយណាថាកើតថ្ងៃទី13ខែ5ឆ្នាំ1980 5ខ្ញុំចាស់ម្លឹងហ៎ខ្ញុំកើត83 មែនហើយមិនចៃដន្យម្លឹងទេ ដែលនាងធ្លាប់និយាយរំលឹកហ្នឹងហ៎ឱកាសថ្ងៃខែទី1គឺ1ក្នុង365វ៉ានៅឆ្នាំទី1ទៀតវាមហាអស្ចារ្យពេកហើយខ្ញុំចង់ស្គាល់គេណា តែគេឡើងនៅហើយ ខ្ញុំសុំទោស ចំពោះខ្ញុំនោះមានមនុស្សពីរនាក់ដែលមុខមាត់ដូចគ្នាកើតឆ្នាំខុសគ្នាមែនតែថ្ងៃខែតែមួយតែវាមហាអស្ចារ្យណាស់ហើយបើមានអ្នកជំនាញវិភាគគ្រប់គ្នាដែលកើតមកនៅមានខ្ញុំម្នាក់ទៀតនៅជ្រុំមួយលើលោកនេះឬមួយខ្ញុំម្នាក់ទៀតរបស់សិនយ៉ាងគឺតឹងអេងវើយដែលស្លាប់ហើយ